ជាបឋមខ្ញុំបកកណានខ្ញុំសូមនមស្ការចំពោះលោកម្ចាស់គ្រប់ព្រះអង្គហើយសូមគោរពជម្រាបសួរដល់មិត្តទាំងអស់គ្នានៅក្នុង Facebook ហើយថ្ងៃនេះនាងខ្ញុំចង់ឡើងនៅលើទំព័រនៃ page របស់នាងខ្ញុំដោយសារថាតាមពិតទៅនាងខ្ញុំចង់ចែករំលែកបទពិសោធន៍នៃការសិក្សាហើយនឹងយុទ្ធសាស្ត្រមួយចំនួនដើម្បីទទួលបានអាហារូបករណ៍ហ្នឹងយូរដែរហើយប៉ុន្តែដោយសារថានាងខ្ញុំរវល់នៅក្នុងកិច្ចការសិក្សានៅក្នុងមហាវិទ្យាល័យនេះនាងខ្ញុំក៏អត់បានអត់អាចឆ្លៀតឱកាសដើម្បីចែករំលែកនៅបទពិសោធន៍ទៅដល់មិត្តរួមមិត្តទាំងអស់គ្នាផងដែរប៉ុន្តែថ្ងៃនេះគឺនាងខ្ញុំបានតាំងចិត្តថាត្រូវតែបានចែកត្រូវតែឆ្លៀតឱកាសដើម្បីចែករំលែកនៅបទពិសោធន៍នៅក្នុងការសិក្សានិងការទទួលបានអាហារយុទ្ធសាស្ត្រនៅក្នុងការទទួលបានអាហារូបករណ៍មានលោកម្ចាស់ក៏ដូចជាមិត្តភ័ក្តិជាច្រើនដែលបានផ្ញើសារមកនាងខ្ញុំបានសួរអំពីយុទ្ធសាស្ត្រនៅក្នុងការទទួលបានអាហារូបករណ៍ថាធ្វើបែបម៉េចទៅទើបអាចទទួលបានអាហារូបករណ៍ហើយអ្នកខ្លះក៏បានចំណាយពេលសួរសុខទុក្ខថាតើការរស់នៅនៅសហរដ្ឋអាមេរិកនិងការរៀននៅសហរដ្ឋអាមេរិកនឹងវាមានផលលំបាកឬក៏មានផលល្អយ៉ាងម៉េចខ្លះដែរហើយមុនដំបូងនាងខ្ញុំក៏សូមចែករំលែកបទពិសោធន៍តាក់ទងទៅនឹងការសិក្សានៅបរទេសនេះមុនសិនបន្ទាប់មកនាងខ្ញុំនឹងចែករំលែកថាតើធ្វើដូចម្ដេចទើបអាចទទួលបានអាហារូបករណ៍មកសិក្សានៅសហរដ្ឋអាមេរិកនេះហើយទន្ទឹមនឹងការចែករំលែកនៅបទពិសោធន៍ថាតាអាចមកថាធ្វើម្ដេចទើបអាចទទួលបានអាហារូបករណ៍មករៀននៅសហរដ្ឋអាមេរិកនេះនាងខ្ញុំក៏នឹងចែករំលែកបទពិសោធន៍ថាតាធ្វើដូចម្ដេចបើសិនជាមិនបានមករៀននៅសហរដ្ឋអាមេរិកប៉ុន្តែយើងមានយុទ្ធសាស្ត្របែបណាដើម្បីទទួលបានអាហារូបករណ៍ពីសាកលវិទ្យាល័យផ្សេងផ្សេងទាំងក្នុងមិនថានៅក្នុងទីតាំងដែលយើងក្នុងខេត្តដែលយើងកំពុងតែសិក្សាឬក៏ទីសាកលវិទ្យាល័យនានាដែលនៅក្នុងរាជធានីភ្នំពេញទេ មុនដំបូងនេះនាងខ្ញុំសូមចែករំលែកបទពិសោធន៍ដែរមករស់នៅសហរដ្ឋអាមេរិកនេះមុនសិនធម្មតាទេយើងមកប្រទេសគេគឺ អ្វីដែលយើងអត់ទៅទីសាថ្ងៃនេះខ្ញុំញ៉ាំរបស់រៀងនឹងនេះហ្នឹងប្រៃហើយវាផ្អាប់ទៅពេលចឹងទៅក៏គឺនិយាយប្រវត្តិមែនតើមកនេះតាមធម្មតាគឺយើងមករស់នៅប្រទេសមួយដែលគេតែងតែនិយាយថាជាប្រទេសអភិវឌ្ឍអញ្ចឹងអ្វីៗគ្រប់យ៉ាងវាមានការខុសប្លែកគ្នាខ្លះដែរពីប្រទេសយើងទាំងការជាពិសេសការរស់នៅគឺយើងពឹងផ្អែកទៅលើបច្ចេកវិទ្យាច្រើនសំបីតែការប្រើប្រាស់ភ្លើងការប្រើប្រាស់របស់ផ្សេងផ្សេងនៅក្នុងការរស់នៅហ្នឹងគឺវាមានគេនិយាយទៅគឺទំនើបច្រើនជាជាងអ្វីដែលយើងធ្លាប់បានប្រើប្រាស់ធ្លាប់បានធ្វើនៅក្នុងស្រុកយើងហើយប៉ុន្តែរបស់ទាំងអស់ហ្នឹងវាជារបស់មួយផ្នែកទេធម្មតាប្រទេសអភិវឌ្ឍគេរស់នៅរបៀបអ្នកដែលនៅក្នុងស្រុកកំពុងអភិវឌ្ឍប៉ុន្តែអ្វីដែលនេះធ្វើឲ្យខ្ញុំសប្បាយរីករាយដែលមកស្រុកគេនេះគឺតែមួយគត់គឺការអប់រំដែលធ្វើឲ្យនាងខ្ញុំចង់បន្តការសិក្សាតទៅទៀតបើសិនជាមានឱកាសហើយនៅទីនេះគឺយើងមានឧបករណ៍ក្នុងការរៀនសូត្របានគ្រប់បែបយ៉ាងអ្វីដែលយើងចង់រៀនគឺសាលាគេប្រកបគង់ឲ្យយើងរៀនហើយយើងឧទាហរណ៍ថាយើងទៅឧទាហរណ៍ថាយើងចង់រៀនផ្នែក photography ផ្នែកជាងថតរូបអីអញ្ចឹងគឺយើងមានកាមេរ៉ាច្រើនមែនតើដែលធ្វើដែលអាចផ្ដល់ឱកាសឲ្យយើងហ្នឹងគឺរៀនសូត្រក៏បានស្រួលហើយសម្ភារៈប្រើប្រាស់គឺអត់មានបញ្ហាយើងអត់ចាំបាច់ទិញកាមេរ៉ាខ្លួនឯងឬក៏ទិញរបស់របរដែលពាក់ព័ន្ធទៅនឹងការរៀន photography ហ្នឹងទេចំណែកឯការរៀនផ្នែក computer នៅទីនេះខ្ញុំយកផ្នែក art and graphic design អញ្ចឹងយើងត្រូវការប្រើប្រាស់ computer ច្រើនមែនតើហើយ computer ដែលយើងប្រើប្រាស់យើងត្រូវការកម្មវិធីដែលយើងប្រើតែនៅទីនេះគឺយើងអត់ពិបាកនៅក្នុងការដំឡើងកម្មវិធីនឹងទេកម្មវិធីដែលយើងប្រើនៅក្នុង lab computer lab គឺយើងមានកម្មវិធីគឺ
mình nói thà cầm thì đừng off cái install ở dưới hầu vì full program tạm đó nhưng trong prapena trời cao bên này dương anh đã prapra bàn hay away đã thua ở những trong bổn phật chân nơi nông ca sạch xa riêng sâu cư thân ả riêng mùi mùi dương trong prapra bên này của dương bên này của dương prapra bàn đài hay dục trời bên này của dương mình làm chi đài cư dương ai chi làm bì xa là bì bật tục riêng bao dương cư mà đo lại dương nơi tạm đoàn chân dương trở lại bên nơi nông thân ả bên mán dù bật ná có dương ở bên cao bật bà rộm trong các phương đồng nào bị sẵn lá bị thân ạ riêng bao dương màu lại dương ruột nơi đài hai ở vầy đài nên khi nhóm sở bài đi cứ cái thả sở bạc tập hiếp cứ cái kịch bình tàn đôi chỉ những khi nhóm chứ những khi nhóm riêng nơi tìm ní khi nhóm nơi dục trở chung các nhóm nơi đau màu chung các sở thả đặc nơi tập kề nhìn chẳng á nà bần tay mặt đầu mà ca lê hai ca nghe sẵn lá mình chưa đủ bộ lúc lắng bần tay nhóm chỉ lịch thua kịch cạp xem xem tôi chỉ cắt to video anh chẳng nhóm trời ca nè không tục cắt to video chẳng vì dù hào giờ chỉ thông mặt đá cắt to video ấy vì mình chỉ cắt đồng rời ca bỏ xả lại bằng ta để sang nên nếu nhóm bán thua kỳ ca chả là đá nhóm riêng trong chỉ ai cả sang dùm đẹp luôn ai chứ nhóm nơi dục chứ đó đau màu môi chú ca đau màu mà ta đọc pin đọc màu mua nổ pin đọc mà ta đọc pin đọc ở dục chứ đó ta đau màu môi bằng ấy chẳng tới kê miên cops và kê nâng tờ ca bì dư nơi khẳng một thân ạ nâng chẳng tư cứ kê cất dụng vào tập hiện dương nè hai chung phút mình đã lấy bánh cư cái bà chụp chơi rồi hốt đau màu bay phư nó cái bà tăng bị màu bụng bầy tới rồi hốt đau màu bay phư cái chẳng hai chung phút làn xả lá đôi khi đá cứ cái miệng đau màu bì dụng chẳng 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 bê na để dân chân riêng đó bê na các bạn đấy hay dân ai tập lọc mặt theo bánh ở miệng bánh ở dân ai tập lọc mặt đồ đồ làm dân nơi bánh cửa miệng bánh hà tế ai mình đã xuống trong thà tá chụp nền được bọc trong riêng năng chụp nền ai nền trong nơi tin đấy cứ nền trong your art and graphic design phần tái p đã riêng tới cứ để sang nền trong kịch rừng cà riêng này art nó cứ riêng tới support cái này riêng tới cả thọ được là ổn chứ nền trong take cặp bông tài riêng phần này photography phòng đáy cứ sau một semester này cứ nhom cặp bông ta riêng này thọ rủ cứ tặng ông ta mà đo không cả không phía thọ rủ nữa tặng pi introduction to photography rồi hồ tự đo advanced photography chẳng cứ nhom thầy cục thân ạ tặng tặng ông thân ạ là này photography nó cứ ông bên đằng ai nữa không sờ lại trong cặp bông riêng nữa hai chấm này graphic design cứ trong bàn riêng pi semester môn class trong bàn riêng 3D design 4D design đại tràng mình tên tại semester này cứ khi nhóm riêng này graphic design tràng miền graphic design 1 rồi hốt đó advanced graphic design tí tên khi nhóm đừng chạy lùm lệ thà ta khi nhóm riêng nơi tin này ta khi nhóm mình dụt ra mà mấy class được nông ca riêng nơi tin này hay khi nhóm ai riêng bàn tràng mình tên bàn tràng thân ạ hai ta phục bằng mình nơi tin nơi nơi sơn la nơi cặp bông để trong cặp bông thì nó cứ kê ao riêng ta của mũi một về bàn ta nên trong ai riêng bàn tràn chuyện của mũi một ta phục bằng mình cứ nên trong tích tích trong nâng trái đồng lề thả hạt ấy xa đi cứ nên trong bắt đầu tạo rộng tạo đo đi sật sạc cao vị trí lại bằng nhà sáng đai nâng miệng bụng nóng bật nà mọc riêng nơi sạc cao vị trí lại Bridgewater State ní những khi nhóm xong ao dụ bò là không ca riêng sâu thả nẹ ngọt nghĩa trong riêng ưu tử họ thả dương máu ban tập bì semester cứ bì semester dương màu riêng ở tìm đi chẳng dương ạc ai riêng dương ạc ai trong riêng ở vấy ô xong to là đạch lưu nhóm thật bạc lưu mới xin ạc tố hay được mơ khơi sạp chẳng nơi tìm đi bia tùm nơ bê, tùm nơ bê, đó hốt đọc bê khá cứ bộ bạ mình tên khổ anh chân cô dê ớt ta cầm ra phong bia cậu bật luôn anh tờ phương ngang nhưng khi ông chân chạy đùm lê tờ ca điên sốt nơ tin nỉ con sơ đà mau bị sơ cao bị chia lại bà nhà xa dương chân riêng chỉ là một hai cái áo dương tập bộ mùi một bì mình chân bê mặt đó là người ớt nha công khá lạnh nơ nông ca sơ tờ tờ sơ sông cụ đê khuôn anh bà tùa bây giờ trong semester tin mỗi khi mình ca sắp đài mình tên phụ bê nữa khi mà đo nơi tin đồng bốn liếm cứ trong mặt ai
trong khi trong riêng một vị trí đặc trong trong riêng bên tái một vị trí đặc trong riêng nó cứ bị bệnh nhẹ thế nào hay kì ở ai ăn nhẹ ai dùng cho riêng được không thế nào nâng bàn này chẳng tới những nhóm có ở ai cho riêng bàn những nhóm có cho chúng muốn được không thế nào xem bên tái thế nào nó cứ dùng ở trong riêng này tái dùng từ từ dùng riêng từ dùng và không trở tiền từ vui dùng ở bên thị xã nát là ai ao dùng cho riêng thế nào để dùng trong riêng bán một thế nào nó bình tại semester này nhóm ở ai mỹ riêng là một vị trí khác để trong trường liên bang được nghỉ bị búa cái áo dương riêng tập mùi thân nặng hay chẳng trong cái thạc trong một ai thôi chẳng tiết bà này trong trời tập trong riêng không sợ tập riêng nơi vậy để trong trường liên chẳng tới nhóm có sơ xe email tài cụ đã bằng riêng là một vị trí năng tố nhưng trong xong quát chia sẻ đại riêng đang mình dùng credit bắn tay nên trong thời kỳ cả đội kế hai riêng đội kiện chẳng ta nó không cao thì sẽ email từ sông châu riêng bản nâng dương trời cả ca sở sẽ đam miên bật chạy cái tích nông ca cái hai tha mô thì vậy cổ chẳng nên trong sở sẽ tớ hay nên trong sở sẽ tớ cổ tiếng bày thân ạ đẹp trong tròn đi nâng bây đặt trong sự xe tới nên trong men cà phê khá là đài mình đăng thà quạt nâng lực tức nâng ta thà quạt nâng ai ta quạt nâng lực ta quạt nâng ai áo dân cho riêng bán đà ọt chàm ở cái nà lộn bạch trà lớn mong ế nâng trời hai thật lộn bạch trà được con đẹp ná mong đọc bi dục hai nâng nâng ảm rịch nâng bánh tá nâng máy cứ mong mong đọc bi thế ngày hay nên trong mình tên tất cứ tình này tập bè nâng tên lớn nhưng trong xong bật to rương ca tự xe email tập cụ thì dân trái chứ tự xe email đài motivate cụ để thua vợi cụ nâng an xa rồi bao dương hóa gọi mẹ rõm tha gọt bình chật gọt chọn ở dương châu đi nạc nông thân ạ hai trái tự xe xa dàng mách đà bạp gọt tha dương bật chỉ miễn bầm nông chọn đi nạc nông thân ạ nâng tập bật gọt mẹn hai khá nhóm đạch chật tự xe xa bạp nữ tự xông cụ nút cứ để xa nên trong thu lập thôi chỉ cử bằng riêng là hai nhưng trong bên chật cho mùi năng con sơ nát đàm biên bằng nón trong riêng tức bật cọp tốt bây chi thân nạ nâng bên cả đảo ở tân tác thân nạ riêng tức chật chỉ cử cứ ọt đai chừng yên chẳng ọ lên chung bố con sơ để trong riêng chẳng tác trong thử xe email tờ cốt hay xa xong bởi cốt nâng ạ này nhạc ở trong chỗ riêng thân nạ để trong trong riêng nâng chẳng tìm bằng phót trong ai chỗ riêng thân nạ tận bây thân nạ để trong trong riêng đã mình vô credit tế cứ cho riêng chia con sợ địch kế bần tái dương ọt vô credit hay cốt cọc rốm tại nơi không thân nạ thằng ông nâng cứ mình ca chung trang penis con sợ xem xem tại nơi không thân nạ hay nhóm có sợ bài địch riêng nơi không ca riêng sốt đá đại xa tha quạt vô chất tục đã có bằng riêng dưỡng được con sở đột tẩy hay chùm này đã cừu cừu chùm này đã con sở riêng cho mỗi khi nâng tiết bè để kê đăng thai dưỡng chia con sở mình mến chia con sở đại bàn riêng ta lũng đập lũng đau để chụp bụi quạt tế cư dưỡng cho riêng plot để riêng plot chẳng ta kê ta riêng mùi bị bầy chẳng trong một bàn riêng mùi bị bầy tế cư trong cho riêng ta vẹo bạch chọp tạm đòn chẳng ta bè cho ta cứ kê chùi tràn cứ bạc miên ca chùi tràn mình tên tì bị bụi quạt hai tiết bấm phát ở trong semester này cứ trong bàn riêng đó từ bổng bốn thân ác hay tràn thân ác mình tên đài ở bên bên tầng này bên tái cứ sử bài chất để dương ác riêng một vị trí một vị trí cổ một vị trí để dương tròn riêng hay mình nghĩ vậy nơi xong bây tạc con sơ nơ tí ní cổ nơ tí ní còn dễ đài đôi chỉ dương riêng nơi sẽ có vị trí lại dương chẳng ác dương cá một vị trí để dương tròn riêng semester này dương ạc mê nền chẳng chăm đo semester cả rồi bên tái ai penny semester này là ô mình tàn đa mục vị trí để trong trường riêng nó cứ cái ba tranh từng ao trước trong ai châu riêng bàn cột mục vị trí này cứ chia ca chạy được bọc vì sao tít tôi này không được về đa vùng mũi khai để trong nơi xã hội và cảm rịch này hay ca riêng sốt cứ bật nặng chứ ở vậy nên trong đa dụng bao ao trong chủng loại này cứ đặt ở rộng đa chủng loại sống khăn khăn từ lứa con sơ nhà sát đa năng trời ដែលនឹងត្រូវមកបន្តការសិក្សានៅសហរដ្ឋអាមេរិកនៅក្នុងជំនាន់ក្រោយនេះគឺយើងត្រូវមានវិធីសាស្ត្រឲ្យឆ្លាតវៃនៅក្នុងការរៀនសូត្របាត់នឹងឯង semester មុនយើងខ្ញុំរៀនបានដល់ទៅ8ថ្នាក់នោះអញ្ចឹង semester នេះយើងខ្ញុំរៀន9ថ្នាក់តែ semester មុនយើងខ្ញុំរៀន8ថ្នាក់តែវាអត់សូវលំបាកដូចជា semester នេះទេព្រោះ semester នេះ
semester មុនមានថ្នាក់ខ្លះគឺតាម credit ទេប៉ុន្តែ semester នេះ9ថ្នាក់គឺជា academic class ទាំងអស់អញ្ចឹងការងារគឺច្រើនរៀននៅស្រុកគេគឺច្រើនប៉ុន្តែសម្រាប់និស្សិតបញ្ញាសាស្ត្រខ្ញុំជឿជាក់ថាมันខុសគ្នាពីនិស្សិតដែលនៅទីនេះប្រមាណទេគឺការរៀនសូត្រមានការងារច្រើនដូចគ្នាដែរអាយតែការដែលរៀនដល់ទៅ9ថ្នាក់គឺវាពិតជាលំបាកខ្លាំងណាស់សម្រាប់យើងដែលជានិស្សិតហារៀននៅក្នុងថ្នាក់ academic ឬការ research ឬការអីច្រើនប៉ុន្តែលំបាកយ៉ាងណាក៏ដោយឲ្យតែយើងចេះរៀបចំនៅការវិភាគត្រឹមត្រូវនៅក្នុងការរៀនសូត្រយើងកាត់បន្ថយការសប្បាយរីករាយខ្លាំងនៅក្នុងការដើរលេងការដើរកំសាន្តនឹងធ្វើឲ្យជាធម្មតាយើងត្រូវការការកំសាន្តខ្លះប៉ុន្តែយើងកាត់បន្ថយវាតិចមកយើងធ្វើឲ្យយើងអាចសន្សំពេលវេលានឹងនៅក្នុងថ្នាក់បានច្រើនអាយឥឡូវខ្ញុំចង់ចែករំលែកបទពិសោធន៍អាយបទពិសោធន៍ទៅដល់បងប្អូនខ្មែរយើងជាពិសេសគឺបងប្អូនដែលកំពុងតែបន្តការសិក្សានៅថ្នាក់ទី11ថ្នាក់ទី12ដែលនឹងត្រៀមប្រឡងសញ្ញាបត្រអាយទី12យើងបញ្ចប់ high school នឹងត្រៀមខ្លួនដើម្បីចូលមហាវិទ្យាល័យទាំងតើយើងត្រូវធ្វើបែបម៉េចអឺមានការសួរសំណួរនាងខ្ញុំតាមសារមកថាតើបងធ្វើបែបម៉េចទៅអាចទទួលបានអាហារូបករណ៍ហើយថាតើញោមធ្វើបែបម៉េចទៅទទួលបានអាហារូបករណ៍ហើយនាងខ្ញុំប្រកាសណានាងខ្ញុំក៏សូមអភ័យទោសផងដែរដែលបានចែករំលែកបានតិចតួចមែនតើទៅតាមសារហ្នឹងព្រោះពួកដីសារថាមានអំណងថានឹងចែករំលែកទៅតាមការ line នេះឥឡូវថ្ងៃនេះនាងខ្ញុំអឺគ្រប់ពាក្យសន្យាដែលបានសន្យាហើយខ្ញុំនឹង line តាមនេះខ្ញុំនឹងប្រាប់ថាខ្ញុំធ្វើបែបម៉េចហើយការរៀនសូត្រនៅដើម្បីទទួលបានអាហារូបករណ៍ជាការពិតណាស់អ្នកទាំងអស់គ្នាមិនអាចត្រៀមខ្លួនតាមមួយថ្ងៃដើម្បីទទួលបានអាហារូបករណ៍ឬក៏មួយអាទិត្យដើម្បីទទួលបានអាហារូបករណ៍នោះទេការទទួលបានអាហារូបករណ៍យើងត្រូវត្រៀមខ្លួនតាំងពីពេលដែលយើងនៅមហាវិទ្យាល័យនៅវិទ្យាល័យម្ល៉េះនាងខ្ញុំបានគិតឲ្យមានក្តីសង្ឃឹមដូចជាអ្នកទាំងអស់គ្នាដែលកំពុងមានក្តីសង្ឃឹមថាតើត្រូវធ្វើបែបម៉េចទើបទទួលបានអាហារូបករណ៍ហ្នឹងគឺនៅពេលដែលយើងថ្នាក់ទី11ថ្នាក់ទី12នេះត្រូវប្រឹងឲ្យបានបន្ទុកល្អនៅក្នុងសាលាអញ្ចឹងយើងត្រូវខំប្រឹងប្រឡងនៅក្នុងសាលាយើងមិនមែនទុំទៅប្រឡងឲ្យជាប់ទេយើងត្រូវពង្រឹងនៅចំណេះដឹងរបស់ខ្លួនឯងហ្នឹងឲ្យច្រើនមែនតើឲ្យបានមាំដូចជាចំណេះដឹងទូពេសអាចំណេះដឹងទូទៅដែលយើងតែងតែប្រឡងមិនថាអាហារឧបករណ៍ណាទេឲ្យតែជាអាហារឲ្យតែឈ្មោះថាប្រឡងអាហារឧបករណ៍គេអាចចោលទេទុំជាណាក៏គេត្រូវការប្រាប្រាស់នៅចំណេះដឹងទូទៅហ្នឹងដែរហើយឲ្យនាងខ្ញុំសូមផ្ដល់ចំណេះផ្ដល់យោបល់ឲ្យទៅលើផ្នែកមួយចំណុចតាមចំណុចមួយៗដែលនាងខ្ញុំធ្លាប់បានធ្វើហើយវាបានជោគជ័យនាងខ្ញុំគឺតែងតែសន្សំបន្ទុកល្អនៅក្នុងថ្នាក់យើងត្រូវធ្វើម៉េចឲ្យបន្ទុកយើងបានល្អនៅក្នុងថ្នាក់ពេលដែលយើងបញ្ចប់ការសិក្សានឹងមកគឺយើងប្រកាសថាយើងបាននិទេសល្អនឹងឬមួយហើយមួយទៀតចំណេះដឹងផ្នែកចំណេះដឹងទូទៅត្បិតតថាយើងប្រឡងឧទាហរណ៍ថាយើងទៅប្រឡងអាហារូបករណ៍ពេទ្យឬក៏អាហារូបករណ៍ជាគ្រូបង្រៀនឬក៏អាហារូបករណ៍ផ្នែកសំណង់ស៊ីវិលការប្រឡងអាហារូបករណ៍ទាំងអស់គឺត្រូវគឺគេតែងតែទាមទារឲ្យយើងមានឲ្យមានការប្រឡងផ្នែកចំណេះដឹងទូទៅអញ្ចឹងបើសិនជាយើងអត់បានយកចិត្តទុកដាក់អត់បានអានសៀវភៅច្រើនអត់បានធ្វើការស្រាវជ្រាវឲ្យមានចំណេះដឹងទូទៅនឹងទេគឺពួកយើងអត់អាចទទួលបានបន្ទុកល្អហើយអត់អាចជួបអាហារូបករណ៍នឹងបាននេះមួយទៀតដែលនាងខ្ញុំតែងតែប្រុងប្រយ័ត្នមែនទែនគឺផ្នែកភាសាអង់គ្លេសនាងខ្ញុំត្បិតតថានៅស្រុកស្រែអត់មានសាលាល្អសម្រាប់រៀនភាសាអង់គ្លេសដូចជាអ្នកដែលនៅទីក្រុងប៉ុន្តែនាងខ្ញុំព្យាយាមទៅរៀននៅសាលាតាមវត្តទៅរៀននៅសាលាទូចដែលគេបង្រៀនភាសាអង់គ្លេសហ្នឹងអញ្ចឹងយើងព្យាយាមអានសភើខ្លួនឯងព្យាយាមរៀនច្រើនរៀនពាក្យរៀនអីច្រើនមែនតើត្បិតថាយើងមិនចេះនិយាយទេប៉ុន្តែយើងអាចចេះអានបានច្រើនពេលដែលយើងផ្លាស់ប្ដូរមករៀននៅក្នុងទីក្រុងគឺបន្ថែមបន្តិចទៅយើងអាចប្រឡងជាប់បានហើយខ្ញុំអរសូមជូនជបទៅដល់បងប្អូនទាំងអស់គ្នាថាការត្រៀមភាសាអង់គ្លេសគឺជារឿងមួយសំខាន់ណាស់បើសិនជាអ្នកទាំងអស់គ្នាមានក្តីសង្ឃឹមចង់បានអាហារូបករណ៍ពីព្រោះការរៀនភាសាមិនអាចរៀនត្រឹមតែមួយខែពីរខែចេះនោះទេគឺយើងត្រូវការពេលវេលា
យូរអង្វែងសម្រាប់ការរៀនសូត្រដើម្បីឲ្យបានជោគជ័យនៅក្នុងការប្រឡងភាសាអង់គ្លេសហើយដើម្បីឲ្យបានជោគជ័យនៅក្នុងការទទួលបានអាហារូបករណ៍ជាពិសេសគឺអាហារូបករណ៍មករៀននៅបរទេសនេះតាមដងហើយតេសដែលអ្នកទាំងអស់គ្នាតែងដឹងហើយថាអ្នកដែលចង់បានអាហារូបករណ៍មករៀននៅស្រុកគេតើតេសតើភាសាអង់គ្លេសបែបម៉េចដែលយើងត្រូវរៀនភាសាអង់គ្លេសដែលយើងត្រូវត្រៀមហ្នឹងគឺមាន2សំខាន់គឺទី1យើងបើសិនជាយើងមានឱកាសគឺ take TOEFL ដែលជាតេសមួយពេញនិយមហើយគេតែងតែមានការប្រឡងនៅក្នុងការទៀមទាបន្ទប់តេស test ហ្នឹងគឺ TOEFL ហ្នឹងនៅក្នុងការគេហៅថា requirement ទៀមទានៅក្នុងការដាក់ពាក្យសមអាហារូបករណ៍ហ្នឹងហើយតេសមួយទៀតដែលបច្ចុប្បន្ននេះគឺដែលត្រូវការដូចគ្នាដែរគឺ IELTS test បើសិនជាមានឱកាសអ្នកទាំងអស់គ្នាចូលរៀនអាហារតាំងពីពេលអ្នកទាំងអស់គ្នានៅក្នុងមហាវិទ្យាល័យនេះក៏ដែរសម្រាប់អ្នកដែលចប់មហាវិទ្យាល័យហើយគឺត្រូវតែត្រៀមហើយអាហ្នឹងប៉ុន្តែអ្នកដែលនៅក្នុងវិទ្យាល័យតែងតែយល់ថាមិនទាន់ដល់ពេលទេពីព្រោះការប្រឡងភាសាអង់គ្លេសគឺគេឲ្យបន្ទុកតិចអញ្ចឹងយើងតែងតែយល់ថាអាហ្នឹងគឺចាំដល់ពេលយើងចប់រៀនក៏បានដែរតែខ្ញុំសូមជូនយោបល់អ្នកទាំងអស់គ្នាថាពេលដែលអ្នកទាំងអស់គ្នាចង់បានអាហារូបករណ៍ហើយពេលដែលអ្នកទាំងអស់គ្នាចប់ទី12ហើយមករៀនភាសាអង់គ្លេសពេលហ្នឹងគឺវាជាពេលមួយដែរពិបាកសម្រាប់យើងណាព្រោះយើងអាចបានត្រៀមខ្លួនយូរអង្វែងយើងចង់បានវាហើយក៏ចាប់ផ្ដើមធ្វើភ្លាមភ្លាមអញ្ចឹងវាធ្វើឲ្យយើងមិនសូវជាទទួលបានជោគជ័យទេហើយអ្នកទាំងអស់គ្នាអាចសង្កេតមើលចុះអ្នកដែលបានអាហារូបករណ៍ទៅរៀននៅបរទេសបន្ទាប់ពីគេចប់ទី2ការរៀនត្រៀមភាសាអង់គ្លេសរបស់គេមិនមែនត្រៀមនៅពេលដែលគេចប់ទី12ហ្នឹងទេគឺគេបានត្រៀមខ្លួនតាំងពីគេនៅក្នុងមហាវិទ្យាល័យរួចទៅហើយអញ្ចឹងគឺត្រូវប្រុងប្រយ័ត្នហើយត្រូវសិក្សាដោយយកចិត្តទុកដាក់ណាកាត់បន្ថយការសប្បាយរបស់អ្នកទាំងអស់គ្នាខ្លះទ្រាំរយៈពេលតែ3 4 5ថា2ឆ្នាំ3ឆ្នាំហ្នឹងហើយទ្រាំដើម្បីយកជោគជ័យសម្រាប់អនាគតយូរអង្វែងរបស់យើងចំណុចមួយទៀតដែលនាងខ្ញុំចង់ចែករំលែកថាអាហារូបករណ៍មកសិក្សានៅបរទេសគឺគេសម្លឹងមើលពីបេក្ខជនដែលគេឲ្យថាតើបេក្ខជនហ្នឹងជាបេក្ខជនប្រភេទម៉េចហើយតើយើងត្រូវធ្វើខ្លួនឯងរបៀបម៉េចទៅឲ្យយើងហ្នឹងខុសប្លែកពីបេក្ខជនដទៃយើងត្រូវចេះសន្សំគេហៅសន្សំបន្ទុកសម្រាប់ខ្លួនឯងដើម្បីប្រគួតប្រជែងត្រូវមានកិច្ចការមួយទៀតដែលអ្នកអស់គ្នាគួរធ្វើគឺកិច្ចការសហគមន៍ការងារស្ម័គ្រចិត្តនឹងគឺជាបន្ទុកល្អមែនតែនសម្រាប់ឲ្យយើងប្រគួតប្រជែងជាមួយនឹងបេក្ខជនដទៃទៀតបានព្រោះពេលដែលគេឲ្យអាហារូបករណ៍មកយើងគេសម្លឹងមើលតើយើងជាធនធានមនុស្សប្រភេទម៉េចបើសិនជាយើងអត់មានបេះដូងជាអ្នកដែលជួយសហគមន៍ជួយសង្គមហើយបើសិនជាយើងគ្រាន់តែរៀនហើយត្រឡប់ទៅវិញធ្វើកិច្ចការដើម្បីតែខ្លួនឯងអត់គេមើលឃើញបែបហ្នឹងគឺគេនឹងត្រូវពិចារណាទៅលើបេក្ខជនផ្សេងដែរបើសិនជាបេក្ខជនផ្សេងគេមានចំណុចនឹងខុសពីយើងគេនឹងឲ្យបេក្ខជនផ្សេងជាអ្នកជួបវិញអញ្ចឹងនាងខ្ញុំអត់ជាសិស្សបកានៅក្នុងថ្នាក់ទេការរៀនសូត្ររបស់នាងខ្ញុំគឺលំបាកខ្លាំងណាស់ហើយបើគ្រូដែលធ្លាប់បង្រៀននាងខ្ញុំទៅដឹងថាតើនាងខ្ញុំនេះគឺជាសិស្សដែលពីគេជាសិស្សដែលគេថារៀនពិបាកមែនតើនៅក្នុងថ្នាក់គឺគ្រូរហូតដល់ថាហែងបកសួយខ្សួរខ្ញុំថាបកកតតែហែងយកជំនាញហ្នឹងណារហូតដល់ថ្នាក់ហ្នឹងប៉ុន្តែខ្ញុំជាសិស្សអបកាយតែខ្ញុំជាសិស្សតស៊ូនៅក្នុងថ្នាក់ខ្ញុំតស៊ូក្នុងការរៀនសូត្រច្រើនហើយការលំបាកនៅក្នុងការរៀនសូត្រនេះគឺអ្នកទាំងអស់គ្នាហើយនិយាយជាមួយខ្ញុំគឺអ្នកទាំងអស់គ្នានឹងលេងមានអារម្មណ៍ថាអ្នកទាំងអស់គ្នាអន់ចិត្តក្នុងការរៀនសូត្រតែពួកខ្ញុំអត់ជាកូនសិស្សបកាយទេប៉ុន្តែខ្ញុំបានធ្វើកិច្ចការជាមួយចំនួនដែលធ្វើឲ្យខ្ញុំនឹងមានការខុសប្លែកគ្នាពីបេក្ខជនដទៃដែរគឺកិច្ចការសហគមន៍របស់នាងខ្ញុំដែលពេលដែលខ្ញុំធ្វើការសម្ភាសអាហារូបករណ៍គឺគេសួរសំណួរហ្នឹងបើសិនជាយើងមិនធ្លាប់ធ្វើគឺយើងអត់អាចឆ្លើយបានទេហើយអ្នកសម្ភាសគឺគេដឹងណាគេស្ដាប់ចម្លើយយើងថាតើយើងនិយាយការពិតឬក៏យើងប្រឌិតរឿងនឹងឡើងអញ្ចឹងគឺគេអាចដឹងរឿងហ្នឹងតែម្ដងគេអាចវិតម្លៃយើងទៅតាមពាក្យពេចន៍របស់យើងនិយាយនឹងដែរអាយចំណុចមួយទៀតបន្ទាប់ពីបាន
ឧទាហរណ៍ថាយើងបានត្រៀមហើយណាយើងបានបន្ទុកល្អហើយនៅក្នុងថ្នាក់យើងបានត្រៀមភាសាអង់គ្លេសហើយយើងបានធ្វើកិច្ចការសហគមន៍ហើយប៉ុន្តែបើអ្នកទាំងអស់គ្នាខ្វះព័ត៌មាននៅក្នុងការស្វែងរកព័ត៌មានអាហារូបករណ៍អត់ដឹងថាធ្វើបែបម៉េចទៅបានអាហារូបករណ៍ឯងអញ្ចឹងព័ត៌មានគឺជារឿងសំខាន់ហើយយុវជាពិសេសគឺបងប្អូនដែលកំពុងរៀននៅក្នុងវិទ្យាល័យហ្នឹងបងប្អូនបច្ចុប្បន្នបងប្អូនត្រូវប្រើប្រព័ន្ធsocial media ប្រព័ន្ធបណ្ដាញសង្គមហ្នឹងឲ្យមានប្រយោជន៍ថាតើយើងអាចប្រើ Facebook ហ្នឹងដើម្បីអីខ្លះ Facebook មិនមែនគ្រាន់តែផុសរូបខ្ជូទេ Facebook មិនគ្រាន់តែឲ្យយើងចុច like ចុចបេះដូងទេហើយ Facebook មិនមែនគ្រាន់តែឲ្យយើងនិយាយឆ្លើយឆ្លងគ្នាជាមួយមិត្តភក្តិទេ Facebook គឺមានប្រយោជន៍ច្រើននៅក្នុងការចែករំលែកនៅព័ត៌មានដែលសំខាន់ហើយវាធ្វើឲ្យការរៀនសូត្ររបស់យើងហ្នឹងគឺទទួលបានជោគជ័យច្រើនគឺយើងត្រូវចេះមើលព័ត៌មាននៅក្នុងទំព័រ Facebook យើង like page ណាដែលមានប្រយោជន៍ក្នុងការសិក្សារៀនសូត្ររបស់យើងព្រោះនៅលើ Facebook គេតែងតែ share នៅព័ត៌មានអាហារប្រកបជាច្រើនដែលយើងអាចមើលឃើញបានហើយមួយទៀតបងប្អូននៅក្នុងសម័យនេះបងប្អូនត្រូវតែចេះប្រើស្វែងរកព័ត៌មានពីគេហទំព័រផ្សេងថាតើអាយធ្វើបែបម៉េចតើយើងអាចរកព័ត៌មានតាក់ទងទៅនឹងអាហារូបករណ៍ពី website នឹងបានហើយធ្វើបែបម៉េចខ្ញុំអាចរកព័ត៌មានពីបញ្ហាពីតម្រូវការថាតើឆ្នាំនេះគេអាចអាហារូបករណ៍ទៅលើអីហើយអាហារូបករណ៍នឹងតើគេតម្រូវការអ្វីខ្លះទើបអាចទទួលយកអាហារូបករណ៍នឹងបានអញ្ចឹងអ្នកអរគ្នាត្រូវចេះប្រើនៅ website ដើម្បីទទួលបានព័ត៌មានដូចជា website របស់ក្រសួងអប់រំ website របស់ក្រសួងអប់រំតែងតែចែករំលែកនៅព័ត៌មានតកតទៅនឹងអាហារូបករណ៍នានាអញ្ចឹងយើងអាចចូលទៅមើលនៅផ្នែកនោះបានដូចជាគេហទំព័ររបស់ស្ថានទូតនានាស្ថានទូតជប៉ុនស្ថានទូតអូស្ត្រាលីស្ថានទូតអាមេរិកស្ថានទូតនានាដែលមាននៅក្នុងប្រទេសកម្ពុជាយើងគេមានគេហទំព័ររបស់គេអញ្ចឹងគេហទំព័រហ្នឹងគឺបានចែករំលែកនៅព័ត៌មានតកតទៅនឹងអាហារូបករណ៍ដែលយើងគួរតែចូលទៅមើលហើយវាមានព័ត៌មានជាក់លាក់មែនតើប៉ុន្តែអ្នកទាំងអស់គ្នាត្រូវដឹងថា website របស់ស្ថានទូតជាច្រើនគឺព័ត៌មានជាភាសាបរទេសអញ្ចឹងហើយបានអ្នកទាំងអស់គ្នាត្រូវតែត្រៀមខ្លួនឲ្យបានគ្រប់គ្រាន់នៅក្នុងការសិក្សាភាសាអង់គ្លេសអញ្ចឹងការទទួលបានអាហារូបករណ៍គឺមិនមែនទទួលបានអាហារូបករណ៍ត្រឹមតែរយៈពេល1ថ្ងៃឬក៏ប្រមាណទឹកពីទឹកទៅត្រៀមទៅរៀនត្រៀមអាហារូបករណ៍នឹងទេគឺត្រូវត្រៀមខ្លួនតាំងពីពេលយើងនៅក្នុងវិទ្យាល័យនេះហើយអ្វីដែលនាងខ្ញុំចែករំលែកនៅក្នុងថ្ងៃនេះគឺមានពីរចំណុចសំខាន់នេះឯងគឺនៅក្នុងការសិក្សាមកសិក្សានៅបរទេសហើយនឹងយុទ្ធសាស្ត្រមួយចំនួនដែលយើងអាចត្រៀមខ្លួនដើម្បីទទួលយកអាហារូបករណ៍នាងខ្ញុំសូមអរគុណនិងសូមអរគុណនៅក្នុងការចូលរួមស្ដាប់នៅការចែករំលែកបទពិសោធន៍តិចតួចហើយនាងខ្ញុំនឹងព្យាយាមចែករំលែកនៅអ្វីដែលនាងខ្ញុំសិក្សារៀនសូត្របានពីទីនេះហើយក៏នឹងចែករំលែកពីបទពិសោធន៍ជាច្រើនដែលនាងខ្ញុំធ្លាប់ធ្វើជាមួយយុវជនយើងនៅក្នុងខេត្តនៅក្នុងប្រទេសកម្ពុជាតាធ្វើដូចម្ដេចខ្លះការងារអីខ្លះដែលបានធ្វើចឹងថ្ងៃនេះនាងខ្ញុំសូមក្រាបថ្វាយបង្គំលាតាប៉ុណ្ណេះហើយក៏សូមគោរពលាសូមប្រគិនពរនិងជូនពរទៅដល់ព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គព្រមទាំងមិត្តនៅក្នុង Facebook ទាំងអស់ហើយសូមឲ្យបានសេចក្តីសុខគ្រប់ប្រការហើយសូមតស៊ូទាំងអស់គ្នាសង្គមជាតិយើងអាចផ្លាស់ប្ដូរទៅបានដោយវិជ្ជាមានគឺអាស្រ័យដោយយុវជនយើងអូឥឡូវដាច់ភ្លើងទៀតហើយចា៎គឺអាស្រ័យដោយយុវជនយើងទាំងអស់គ្នាតស៊ូទាំងអស់គ្នាដើម្បីសង្គមជាតិយើងផ្លាស់ប្ដូរពីខ្លួនយើងទៅអាចទៅរកការផ្លាស់ប្ដូរទៅវិជ្ជាមានបានស៊ូ